just a thing of beauty សួស្តីដល់អតិថិជនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីប្រភេទចង្ក្រានអាំងសាច់ដែលមានពីរប្រភេទមួយនេះខ្នាតតូចហើយសម្រាប់ខាងក្រោយនេះគឺជាខ្នាតធំសម្រាប់ប្រភេទហ្នឹងដែរគឺយើងប្រើជាមួយនឹងហ្គាសហើយខាងមុខនេះគឺមានកន្លែងបញ្ឆេះហ្គាសដល់ទៅ2ខាងមុខនេះគឺយើងសម្រាប់បញ្ឆេះនៅខាងចំហៀងខាងក្រោយនេះហើយសម្រាប់ខាងនេះគឺយើងបញ្ឆេះនៅចំហៀងខាងមុខនេះសូមបញ្ជាក់ប្រភេទទីដែរគឺយើងបញ្ឆេះដោយហ្គាសហើយគឺมันមានអណ្ដាប់ភ្លើងឡើយគឺចេញជាភ្លើងនៅខាងគៀននេះដែលมันមានអណ្ដាប់ភ្លើងហើយនឹងมันមានចំហាយលក្ខណៈហ្គាសចេញមកដែលធ្វើឲ្យប៉ះពាល់សុខភាពយើងគឺអត់មានឡើយហើយចំណែកខាងក្រោមនេះគឺជាកន្លែងត្រងខ្លាញ់ឬក៏ត្រងកាកសំណល់ដែលជ្រុះនៅខាងក្រោមប្រភេទខ្នាតតូចនេះគឺយើងមានភ្ជាប់ជាមួយនឹងម៉ាស៊ីនខ្យល់មួយគ្រាប់នៅខាងគៀននេះកន្លែងនេះគឺជាកុងតាក់បិទបើកហើយសម្រាប់ខ្នាតធំនេះគឺមានកន្លែងបញ្ឆេះដល់ទៅ4ខាងនោះ2ហើយនិងខាងនេះ2សម្រាប់បញ្ឆេះគឺដូចគ្នាអញ្ចឹងមានមួយចំហៀងម្នាក់ហើយខាងនោះវាមានមួយចំហៀងម្នាក់ហើយប្រភេទនេះគឺយើងភ្ជាប់ជាមួយនឹងម៉ាស៊ីនខ្យល់ដល់ទៅ2គ្រាប់ខាងនេះមានកន្លែងបិទបើកមួយហើយនឹងខាងគៀនខាងនេះមានកន្លែងបិទបើកមួយទៀតហើយខាងក្រោមនេះគឺមានសម្រាប់ត្រងនៅខ្លាញ់ហើយនឹងកាកសំណល់ដូចគ្នានៅខាងក្រោមហ្នឹងសម្រាប់ប្រភេទនេះដែរខាងខ្ញុំមានការ promotion ថែមជូនរហូតដល់10មុខហើយសម្រាប់ការថែមជូននេះគឺយើងថែមជូនទាំងខ្នាតតូចហើយនិងខ្នាតធំគឺយើងថែមជូន10មុខដូចគ្នាសម្រាប់ព័ត៌មានលម្អិតអាចតាក់ទងនៅលេខខាងក្រោមវីដេអូនេះបានបាទសូមអរគុណ